ម្រាបសួរចាថ្ងៃនេះសាលាអមេរិកកូដិនហ្គេតមានកិត្តិយសសូមបង្ហាញជូនលបែងសិក្សាមួយដែលមានឈ្មោះថាសត្វសាយបេះផ្លែឈើសម្ភារៈដែលត្រូវលេងក្នុងលបែងដែរគឺយើងមានផ្លែឈើនិងបន្លែគ្រប់មុខព្រមទាំងកញ្ច្រែង3កញ្ច្រែងធំ1និងកញ្ច្រែងតូច2ឥឡូវតិចសូមសួរថាបងប្អូនអរគ្នាកូនត្រៀមហើយឬនៅក្នុងការលេងលបែងនេះកូនចាបាទហើយហើយចាំស្តាប់អ្នកគ្រូរាប់ជូន1 2 3ចាប់ដើមបាទបងប្អូនអរគ្នាជួយចែកដែរមិត្តភ័ក្តិយើងឲ្យខ្លាំងខ្លាំងកូនក្រុមនឹងទៅរាប់ចំនួនផ្លែឈើដែលកូននឹងសាយបេះបាន1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 ឥឡូវនេះអ្នកគ្រូនឹងសំរាប់ឲ្យកូនបន្សាយស្រីថាតើបេះបានផ្លែឈើប៉ុន្មានមុខណាចាចឹងកូននេះអាចប្រាប់បានទេថានេះឈ្មោះអីគេដែរកូនផ្លែឈើនេះចាគឺផ្លែពេញប៉ោះផ្លែនេះទំពាំងមួយជូរចាគឺផ្លែទំពាំងមួយជូរហើយផ្លែនេះវិញអូនចេកចាគឺផ្លែចេកចុះផ្លែនេះវិញកូនសាវម៉ៅចាគឺផ្លែសាវម៉ៅចុះផ្លែនេះអូនចេកចាគឺផ្លែចេកទៀតហើយចុះផ្លែនេះវិញអូនស្ទ្រូប៊ឺរីចាគឺផ្លែស្ទ្រូប៊ឺរីផ្លែនេះវិញចាគឺផ្លែក្រូចផ្លែនេះវិញទំពាំងបាយជូរចាគឺទំពាំងបាយជូរផ្លែនេះស្ទ្រូប៊ឺរីចាគឺផ្លែស្ទ្រូប៊ឺរីចានេះវិញគេហៅផ្លែគេកូនមើលមកគេការ៉ុតចាគឺការ៉ុតហើយចាផ្លែនេះវិញអូនក្រូចចាគឺផ្លែក្រូចអញ្ចឹងកូនអ្នកគ្នាយើងជួយរាប់ឲ្យមិត្តភក្តិរបស់យើងថាតើបេះបានផ្លែឈើប៉ុន្មានមុខណា1 2 3 4 5 6 7ចាំតែឲ្យបងស្រីមួយទាំងអស់គ្នាគឺបានដាក់មួយពិន្ទុចាអញ្ចឹងអ្នកគ្រូសំរាប់មកខាងកូនប្រុសវិញម្ដងអុយស្ដាកូនស្រីយើងបាញ់ផ្លែគេហៅផ្លែគេដែរអូនចាគឺផ្លែស្វាយចុះផ្លែនេះវិញស្ពៃក្ដោបចុះនេះវិញកូនក្រូចចាគឺផ្លែក្រូចចុះនេះវិញគេដែរអូនស្ពៃក្ដោបចាគឺស្ពៃក្ដោបចាំម៉ៅចាគឺសាវម៉ៅចាំនេះវិញគេឲ្យគេដែរអូនសេរីចាគឺផ្លែសេរីក្រូចចាគឺផ្លែក្រូច
ចុះនេះវិញកូនទៀបចាគឺផ្លែទៀបម្នាស់ម្នាស់ចុងក្រោយគឺគឺដែរកូនគឺអីគេចុងក្រោយនេះគឺអញ្ចឹងអ្នកគ្រូរាប់ហើយណារាប់3ពី1ដល់3កូនត្រូវឆ្លើយអ្នកគ្រូណាសណ្តែកគួរចាគឺសណ្តែកគួរឆ្លើយអ្នកគ្រូអត់បានរាប់ទេតែបងឆ្លើយបានហើយឥឡូវនេះអ្នកគ្រូរាប់ថាតាកូនមេបានប្រមាណឆ្លើយណាប្រមាណមុខ1 2 3 4 5 6 7 8 9 10កូនរាប់បានផ្លែតាគឺអ្នកដែលឈ្នះគឺបានតលកុមារីសំកត់ដៃមួយទាំងអស់គ្នាចាដូច្នេះការបង្ហាញជូនលបែងសិក្សាដែលមានឈ្មោះថាទន្សាយបែបផ្លែឈើក៏ត្រូវបានបញ្ចប់អ្នកគ្រូសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមលេងជាមួយអ្នកគ្រូអញ្ចឹងកូនបងទាំងអស់គ្នាសប្បាយអត់កូនសប្បាយហើយឥឡូវនេះនាងខ្ញុំជាគ្រូព្រមទាំងបងប្អូនជាសិស្សានុសិស្សដែលរៀននៅសាលាGolden Gate American School សូមអរគុណសូមជម្រាបលាបាយបាយ